ពីមួយថ្ងៃមួយថ្ងៃឲ្យមានគិតរឿងអីគិតតែរឿងស៊ីចុកបុកតាពីប៉ុណ្្នឹងហើយដូចមិនឃើញធំមិនឃើញថត់អីសោះមុខនៅតែថ្ពាល់ផតដាក់ទឹកបាន2 3លីត្រដដែលវត្តនឹងគិតទៅគ្មានវាសនាបានថត់គេទេយ៉ាងមកទៅនោះឥឡូវមកសេរីសរងមកផ្ទះអាក្អូនលក់គ្រឿងសមុទ្រឲ្យម្ដាយគាត់កាត់ដេញត្រីសាមុនចំនួន100កាក់លុយចិនចាកាត់ទុកសុកចិត្តនៅផ្ទះតនេតនេឃ្លានត្រីសាមុនទឹកត្រីបុកអូនហើយនេះបញ្ញួររិញរោងនេះលក់អត់តន់អស់ទេមកចូលឆ្នាំហ្នឹងអូអើយស្រុកខ្មែរយើងមានត្រីងៀតត្រីឆ្អើសាច់ជ្រូកអីចឹងទៅឥឡូវនេះស្រុកចិននេះលោកអើយនេះមានសាច់ជ្រូកម៉ឺនឆ្នាំទាម៉ឺនឆ្នាំមាន់ម៉ឺនឆ្នាំលក់មួយងាយអស់ទេមកក៏មួយងាយខូចដែរលោកអើយនេះចាទុកវល់ឆ្នាំហ្នឹងនេះបងប្អូនអើយគេយកទៅឆាជាមួយខ្ទឹមជាមួយម្ទេសជាមួយអីហ្នឹងអូយមើលទៅឃើញចេះបងប្អូននេះសសហ្នឹងប្រៃខេះហ្នឹងអាទៅជុកម៉ឺនឆ្នាំតែកក់ម៉ឺនឆ្នាំគេនឹងយូរយូរបានហូបម្ដងទេហូបរងថ្ងៃនឹងងាប់ហើយទឹកនំប្រៃប្រកាច់ឥឡូវនេះបងប្អូនអើយចាកបន្តទិញត្រីសាមុនរួចរាល់មកដល់ចកាស្តបរីគេនេះជីកាត់ហ្នឹងហ៎ដល់ពេលអញ្ចឹងទៅក៏នាំកូននាំចៅមកទិញស្តបរីមកកត្រកយកទៅហូបអញ្ចឹងណាចាឥឡូវគេថាในតកែចកាស្តបរីគេនាំខ្ញុំទៅកន្លែងដេញរោងគេទៅបេះអញ្ចឹងណារោងណាអាចបេះបានរោងណាមិនអាចបេះបានអីចឹងទៅចារឿងថារោងស្តបរីគេធំធំប៉ុណ្ណានៃច្រើនរោងហ្នឹងបងប្អូនអើយមានអាស្តបរីក្រហមអាស្តបរីសអីចឹងណាឥឡូវគេថាប្រពន្ធគាត់កំពុងបេះលក់ដែរមួមគាត់ទាញសោចាក់យកមកឲ្យខ្ញុំទៅបេះតែក្នុងរោងជាមិនសូវល្អអីហ្មានទេមើលទៅទៅគេបេះចង់អស់ហើយតែសំខាន់វាទុំទុំហើយវាផ្អែមមិនថាទូចមិនថាធំវាផ្អែមផ្អែមទាំងអស់ហើយអាប្រុសកូនខ្ញុំវិញខ្ញុំបេះឲ្យហូបអត់ចេះហូបទេស្តបរីទាំងកូនខ្ញុំទាំងពីរអ្នកត្មងនិយាយទៅគឺបានតែខ្វាកឃើញហើយបេះឃើញហើយបេះទេឲ្យហូបអត់ហូបទេតែហូបហូបតែខ្ញុំម្នាក់ឯងទាំងឯងចាបើថាស្តបរីគេគឺមានជាតិខ្លាំងបងប្អូនអើយអាទូចទូចចង់ឆ្ងាញ់ជាងអាធំធំទៀតអញ្ចឹងហើយខ្ញុំលៃលកបេះអាធំខ្លះអាទូចខ្លះអីចឹងទៅបានមកត្រកអ៊ូងធំដែរនេះទៅខ្វាកច្រើនពេកហុយហូបតែម្នាក់ឯងដល់ពេលចេះក៏យកទៅថ្លឹងម្នាយហើយមិនចេះទិញថ្វីមួយឆ្នាំមានតែម្ដងហូបទៅចាឥឡូវគេថាមកដល់ផ្ទះវិញរៀបចំដាប់ដាមមកហូបមករៀបចំម្ដងណែខ្ទឹមពងនេះបងប្អូនអើយទិញពីក្នុងភីងទទួលមកកម្មវិធីទិញអីវ៉ាន់ហ្នឹងដូចជាបោះមីយ៉ាន់ម៉ាទៀតខ្ទឹមពងហ្នឹងឲ្យមើលទៅដូចអត់សូវឆ្ងាញ់ទេវាអត់ស្រស់ខ្ទឹមពងវាស្វិតស្វិតថាទិញយកមកឲ្យបានហូបជាមួយនឹងអាត្រីសាមុនហ្នឹងណាឲ្យខ្លួនឯងមិនបានពងឯណាអានពងខ្លួនឯងស្រួយស្រួយទៅថ្មីថ្មីប្រហែលជាឆ្ងាញ់អានេះទិញនឹងគេទុកពីកាលមកហើយហ្នឹងហើយចាំមើលលៃលោកជើងក្រោយធ្វើខ្លួនឯងសំខាន់ត្រីសាមុនម៉ែក្អូនជើងនេះចាក៏ស្រស់ថ្មីថ្មីតែម្ដងណាហូបទៅផ្អែមឆ្ងាញ់ខ្ទិះត្មងបងប្អូនអើយបើបានការ៉ុតឈូសអាដេញឆៃថៅឈូសយកមកដាក់លេជាមួយហូបដូចនៅស្រុកខ្មែរទេដឹងអាជាតិយ៉ាងណាទៅឥឡូវក៏បួងតែម្នាក់ឯងទេបងប្អូនដោយសារតែអ្នកផ្ទះខ្ញុំមានអ្នកចេះហូបទេភាគតិចអ្នកចេះហូបណាហូបយ៉ាងច្រើនអាមួយដុំពីរដុំហ្នឹងអស់ហើយសំខាន់គឺខ្ញុំអ្នកចេះហូបហើយឃ្លានអញ្ចឹងហើយទ្រាំបានទេបងប្អូនអើយកើតទុកបុកម្នេញប៉ុណ្ណាក៏តាហូបសិនហើយចាំគិតទៅមុខទៀតហូបឲ្យឆ្អែតចែតបើមានកម្លាំងរលុយមើលកូនមើលចៅអង្គុយកើតទុកបុកម្នេញឈឺចាប់ឈឺជុះហ្នឹងកើតលុយទេថ្ងៃរឿងពិបាកចិត្តទុកទៅគៀនសិនអង្គុយទៅពិបាកចិត្តហ្នឹងមិនបាច់ទេខួរក្បាលគិតតែពិបាកចិត្តតែមាត់អត់ពិបាកសោះឃ្លានរហូតសំខាន់ហូបហើយអត់ធំអត់ថត់អីសោះបងប្អូនអើយនិយាយពីថានៅក្រៅវិញខ្យល់ត្រជាក់លងាខ្លាំងណាស់មួយមេឃវាអត់មានថ្ងៃទេដល់ពេលអញ្ចឹងម៉ែអើយញាក់តែត្រើតម្នាក់ឯងនឹងមុខផ្ទះហ្នឹងហូបឲ្យហើយហើយថតឲ្យហើយហើយអាទាំងរត់ទេនងនោះលោកអើយប៉ាអានស្រុកភូមិញក់មានខ្មែរមានអីអញ្ចឹងមានគ្នាទៅមានអីហូបតែម្នាក់ឯងលោកអើយស្ងាត់ឲ្យចងំចេះចេះបានតែមានគ្នាតើអ្នកមួយម៉ាត់ឯនោះមួយម៉ាត់ឯនេះមួយម៉ាត់ដដើមគ្នាហូបអូឆ្ងាញ់យ៉ាងណាឥឡូវថាម្នាក់ឯងក៏ពឺតទៅឥឡូវវីដេអូនឹងខ្ញុំក៏បានដល់ទីបញ្ចប់ផងដែរចាអរគុណច្រើនច្រើន។